Sus deina petin acne, da, nai ni marien en misot acne. Da, hi tepin ap, den acne. ញុំមានម៉ែពូកាយកាត់ដេពេលទំនេថាកូនប្រុសស្រីត្រូវក្នុងផ្ទះទាំងចាស់ទាំងថ្មទូហត់នៅក្រៃម៉ែមិនតូចម៉ែហើយក្រៃម៉ែមិនតូចតែញុំមានពូជាអ្នកចំការពុកឧស្សាហ៍ថែមតាំងពូកាយដើមដំណាំបានប្រាក់ហោហាដើម្បីពុកម៉ែយើងត្រូវខំរៀនម៉ែហើយយើងត្រូវខំរៀនសាឆាចាថ្មពូវាធ្វើការអត់មានចូលជុំកែនៅយាមផ្ទះឆ្មាផ្ទះសងក្របកណ្ដោររយប់មិនហ៊ាននៅក្បែរគោក្របីសែវាមានចំណែចែបជួសរស់ស្រែនឹងអូរតេះអត់វាកិច្ចកាយជុំចាស់ផងដែរធ្វើស្រែចំការងានជ្រូកមាន់ទាគេជាងចំវាធ្វើជាអាហារវាប្រសើរសុតផ្គត់ផ្គង់គ្រួសារមិនខានថាវិការយកទៅទិញគេចេញចាំបានច្រើនប្រកាសនឹងឡើងມັນខ្វះចាទេកូនអើយជើខំសំសំនឹងគេជ្រាបពេលទំនេរជួយមើលថែផងមេរៀនទី59មករូបអ្នកភូមិខ្ញុំមកនៅភូមិខ្ញុំប្រជាជនភាគច្រើនប្រកបរបរដំបានពួកគេត្បាញហូលផាមួនសារងសូននិងក្រមាសូត្រកាណាត្បាញបានច្រើនគេយកវាទៅលក់អាទីក្រុងហូលផាមួងនៅទីនោះមានគុណភាពល្អហើយលក់ដាច់ណាស់គ្រួសារអ្នកដំបានទាំងចាស់ទាំងក្មេងមានការងាររៀងរៀងខ្លួនមនុស្សធំជួយកូននឹងជ្រលក់ឆែសូតនឹងក្មេងអាក្មេងក្មេងពេលទំនេរជួយរវវៃនឹងអាសូតអ្នកសូតភូមិខ្ញុំអ្នកភូមិខ្ញុំពេញចិត្តនឹងរបរនេះណាព្រោះវាធ្វើឲ្យជីវភាពពួកគេបានធូរធារI couldn't have all done for it. Nah, that my bad Jordan woman Jordan and me so it's the acne. Then my bite the now try to plant it.